ហើយអ្នកតេណាត់ខ្ញុំឲ្យមកជួបកន្លែងចៅលោកតាហ្នឹងនៃណាទៅស្ងាត់ឆឹងនេះហើយមកតែម្នាក់ឯងហ្នឹងលោកឲ្យហ៊ួយចង់ភ័យទៀតនេះអីស្ងាត់អីស្ងាត់ទាំងអេអឺហេបោះចុះអើយមកមើលបែក3 4 5ឆ្នាំចាថ្ងៃនេះមានកិត្តិយសកម្មវិធីអីចៅលោកតាទៅហៅមកទាំងហៅហើយមកមកហ្នឹងណែមកខ្ញុំពឹងថាភ័យចាញ់មកខ្លាចមកម្នាក់ឯងនេះគេហៅមកលើបាត់អ្នកហៅឆឹងនឹងទៅណាហើយអើយបែកគ្នាយូរណាសង្ហាបងណាគាត់បាទអាចណាបងណាហៅនៅផ្ទះមួយទៀតអាយកមកមួយនៅផ្ទះអូយបងផ្ទះពណ៌ខៀវស្អាតជាងនឹងទៀតហើយបងឯងល្បីណាឥឡូវបីម៉េចហើយលយទៀតសង្ហាទៀតបីម៉េចបងឯងថាបងឯងអឺមានណាហើយឥឡូវបងឯងលក់អស់ហើយឯងផ្ទះអីតែអងឯងលក់អស់ហ่ะលក់អស់ហើយលក់អស់ហ่ะលក់ហើយអូហើយនៅណាចុះនៅផ្ទះហ្នឹងអត់ជាបាយថាលក់អស់លក់អាផ្ទះល្វែងធ្វើលក់លក់អស់ហើយអូណាផ្ទះយើងនៅស្មានថាបងឯងហ្នឹងលក់ផ្ទះអស់ទៅនៅវត្តអាណាដំឡឹងហើយល្បីថាបងឯងឥឡូវហ្នឹងឡើងណាឡើងតាខ្ញុំលឺសូកគេនិយាយថាបងឯងឡើងណាឡើងលឺអាតាក់ស៊ីអីទាំងអស់ហ្នឹងអូខ្ញុំមើលសាច់មើលឈាមឯងក៏ឡើងលឺតាក់ស៊ីមិនឡើងស្គរអ่ะបាយមែនឡើងក៏ឡើង450ឡើងមែនឡើងលុយឡើងឋានៈឡើងស្គរឡើងស្គរ450ហើយបងឯងទៅឡើងស្គរស្អីដែរតែអត់អីដែរហ្នឹងអូយបងថៃតាអូយបងឯងទៅជាបាលទៅមើលសុខភាពអូយហើយមិនដែរបងបើទៅថៃທາງអត់អីផងញ៉ាំ20អូយគាត់ទៅដល់អាស៊ីតអាស៊ីតបងទៅលៀកផ្លើមបន្តិចបន្តិចលៀកអាពះបន្តិចអូយនឹងទឹកនោមផ្អែម450បន្តិចបន្តិចតិចអត់អីអូនឹងតិចតិចបងឯងទៀតមានថ្លើមផងខ្លាញ់រុំម៉ែដងផងខ្លាញ់ក្នុងឈាមផងជាតិស្ករផងហើយនៅតិចទៀតពេលថាចឹងខំមើលខ្លួនណាបងហើយសួយរស់បានយូរឯណោះអីមិនដល់ចូលឆ្នាំផងកុំនិយាយពេលថាអីទេអូយបងឯងមិនទៅមើលអីឆ្ងាយបងមើលណាបងអើយឥឡូវបងឯងចង់ជីអត់ជីដាច់ប៉ិតអត់កើតវិញហ្មងនិយាយលេងនិយាយម៉ែមានឆ្នាំមានឆ្នាំក៏ហោអាដែលទឹកនោះថែមមកជីអូយបងឯងជួបខ្ញុំដូចធ្វើបន7វត្តចឹងនិយាយលេងយាយម៉ែតយាយម៉ែតបងជឿដាច់ប៉ុតអត់ឡើងមកវិញទេបងអឺខ្ជូងតែ7គីឡូឯងម៉េចម៉ត់ហ្មងហ្នឹងមិនឡោតឡើងវិញបលជោបែកនេះអូយខានជួបបងឯងងាប់ខានជួបមានបនមកឯងងាប់ណាតែខំមើលខ្លួនឯងសយមែនណាមកគ្នាយើងឮថាពាក់មីហាក្រូចកើតអេតមែនអីហាកើតអេតស្អីគាត់អាយឮអូយម៉ែឮពីណាគេថាអាគ្រឿងថាអូយលោកឯងបងប្អូនលឺនឹងចាំរាមពេញវាលឥឡូវអត់ទេបងពាក់មីគាត់សម្រក់រៀងហើយបងក្រូចក៏សម្រក់រៀងដែរឥឡូវនៅ37ណាយីយាយលេងសើចអូនអើយនឹកនឹកតាសុបដែងសិល្បៈមកយៈអូហើយបាយនៅដដែលទេឯងនៅវុដែលទៀះដែលអត់មានដូរទៅណាទេអូនឯងដូរឯងគេអូនហាដូរអូនមិនដូរខ្លះ
ដូរស្អីគេស្អីគេមកឯងថែមថែមខ្លះថែមប្រពន្ធហេថែមប្រពន្ធថែមអូនមកខ្ញុំអត់យល់ទេមកឯងនិយាយចំចំខ្ញុំអត់ចូលចិត្តកាច់កងខ្ញុំចូលចិត្តតាមមូលត្រង់មកស្ងាត់មកហើយនេះមកហើយអ៊ីតតែម៉ាត់យើងមកមកជួបនៅនេះអត់ឃើញបែកយូរនងតានងតាមានអីលើតាន់ស្ងាត់គេអត់តាន់មកលេងនេះហ្មងអាលេងអីលេងគោដល់ញីដល់ឈ្មោលហ្មងឈ្មោលនេះបូមអើយគោដល់ញីដល់ឈ្មោលខ្ញុំគួយអាបៀតចង់ដែរធ្វើឯងពើពឹងស្ងាត់ពឹងអីហ្មងខ្ញុំចេះតែញ៉េអានេះនិយាយធ្រងធ្រងមិនមិនអង្គុយនឹងហើយអង្គុយអីម៉េអីស៊ីបោកឯងមូលសំបោកវោកបោកស្អីនៅមូលតាលអត់មានបោកឯងអេជឿទេតែបងឯងនេះឯងមិនមកតាន់គេអត់តាន់មកយើងអូជិះសួរបងចាងងាប់ហើយថ្ងៃហ្នឹងផ្លាច់មែនត្រាគេនិយាយមកពិធីកោតបានចូលហងប្រញាប់តាមមកបញ្ចូលយឺតឲ្យយឺតមកទៅអត់ទេលេងអីគេមិញថៃពីអ្នកនេះមិញមិញអត់ទេមិញមិញមិញខ្ញុំជួយទេមិញថាលឺថាបងប៊ូមគាត់ប៊ូមអញលេងអីគេមិញហ៎លេងស្អីណាគូអត់ជួយទេតែតែប៉ុណ្ណឹងអីលឿនវិញមិញអូចាំចូលទេតែខ្ញុំដឹកដៃគាត់មកអូយក៏មកតន់ក្បៃខ្ញុំចាំអរគុណខ្ញុំមកខ្ញុំអូយអរគុណអូនពីអ្នកគាត់ខ្សឹបខ្សៀវគ្នាខូចណាស់ខូចណាស់ថាលេងទៅខ្ញុំមកគូដែរចឹងនិយាយស្អីខ្ញុំមកគូដែរស្អីអត់ទេខ្ញុំពិធីក៏មកគូហើយតារាគេទៅយកក៏មកគូហើយខ្ញុំមកហើយខ្ញុំមកចាំមុនមួយថ្ងៃពីរអ្នកឡាយទៅណាមិនងប់ហើយមិញមិនទាន់បានហៅតារាគេទៅចេញមកផងមកបង្ហាញខ្លួនបាត់ខំប្រាប់ខ្ញុំថាលេងញ៉ាំបាយទៅបាទញ៉ាំបាយចឹងមកអឺតលើផងស្មានឡាយនាំគ្នាទៅលេងគូដល់យីដល់យូណាអរគុណណាបាទជម្រាបសួរអ្នកទាំងពីរបាទរីវូមិញនឹងអូនអ៊ីតបាទអានេះប្លែកហ្មងប្លែកអារម្មណ៍អរគុណណាប្រជាសេកជនលោកអ្នកបានជួបហើយនៅសប្តាហ៍ថ្មីនៅក្នុងកម្មវិធីកំ plaign ចៅលោកតារបស់យើងហើយសប្តាហ៍នេះគឺពិតជាប្លែកដោយសារតែខ្ញុំនេះមិញពីអ្នកវិធីការនេះខ្ញុំនឹងជាប់ហូបបាយចាបែបចឹងទៅក៏ឲ្យតារាកិត្តិយសមកលេងហ្នឹងទៅចាអូចាំមិនចាញ់មកមកមិញតែខ្ញុំថាបើថាបើជ្រុលលេងទៅឲ្យលេង2នាក់នឹងដល់ចាប់ម៉ោងហ្មងខ្ញុំចាំរត់ខ្ជិលចូលតើមិញអូគាត់ថាឲ្យសុខទុក្ខយ៉ាងណាដែរបាទអ្នកទាំងពីរបាទបាទសុខសប្បាយបាទណាគាត់អត់សូវសបុលលុយចាយមកថាប្រងខ្ចីលុយនេះស្អីបងឯងហ្នឹងគាត់នឹងធានាគីអីមកជ្រុលខ្ចីលុយហ្នឹងអីប្រហែលប្រហែលដែរតាហើយទីកោសុខសប្បាយអស់គ្នាបាទសុខសប្បាយទេសុខសប្បាយចា៎បាទថ្ងៃនេះមានកិត្តិយសបានផ្ដល់កិត្តិយសបាទឲ្យខ្ញុំទាំងពីរនាក់ចាកិត្តិយសណាស់ឲ្យអត់អីចៅលោកតាចាគេនេះគេមានកម្មវិធីសិល្បៈបន្តបាទហើយបងនេះតារាគេដែរស្ងាត់មុខមែនដែរមុខមែនដែរតារាអស់ស្ដង់គុតហើយអូលិចហ៎គេអសូវជួលទៅហូតលិចហ៎ឥឡូវលក់លៀសតាបងចង់លើខែការខែអីចាអរគុណណាឥឡូវចេះកុំឲ្យឈើយូររៀងចុកជើងដែរមកអញ្ជើញទៅកន្លែងសាឡុងអង្គុយទេខ្ញុំលេងបាទបាទស្មានឲ្យលេងនៅនឹងហូតចាចាសូមអរគុណណាសូមអញ្ជើញសប្ដាហ៍នេះយើងឃើញថាប្លែកទៀតហើយបាទសប្ដាហ៍មុនក៏ប្លែកសប្ដាហ៍នេះក៏ប្លែកខ្ញុំចូលចិត្តតែប្លែកប្លែកដែរហ្នឹងចាឡាយបងចូលចិត្តដែរអរគុណណាទូរទស្សន៍សេកជននៅក្នុងកម្មវិធីរបស់យើងនឹងមានការផ្សាយផ្ទាល់ពិសេសបាទនៅលើកញ្ចក់ទូរទស្សន៍កងយុទ្ធពលខេមរៈភូមិន្ទប៉ូលី5ហើយក៏មានការផ្សាយនៅលើ page TV5 Cambodia និងបាទគឺ Nine Color Production ហើយកម្មវិធីរបស់យើងបងប្អូនអាចទស្សនាបើថាពេលថ្ងៃជិតរវល់អញ្ចឹងយើងមានការចាក់ផ្សាយឡើងវិញហ្នឹងគឺម៉ោង9រហូតដល់ម៉ោង10យប់ដែរលើទូរទស្សន៍ប៉ូលី5ដូចគ្នាបាទអញ្ចឹងបងប្អូនយើងក៏ផ្លេចតាមដានទស្សនាហើយកម្មវិធីរបស់យើងមានរយៈពេលវេលា1ម៉ោងពេញតែម្ដងហើយអ្វីដែលពិសេសនោះគឺតារាគិត្តិយសតារាកំ plai ហើយក្រុមកំ plai ចាលោកតាយើងទៅក្រុមកំ plai ចាលោកតាក៏ចង់មកជួបជាមួយទៅនឹងតារាគិត្តិយសរបស់យើងដូចគ្នាអញ្ចឹងទេអញ្ជើញក្រុមកំ plai ចាលោកតាមកជួបតារាគិត្តិយសរបស់យើងសូមអញ្ជើញក្រុមចា
ចាអញ្ជើញចាអត់ព្រមចេញសោះសំឡាយចៅលតាចាជាប់ញ៉ាំបាយមកទៅបាទជំរាបសួរចាជំរាបសួរចាជំរាបសួរសាច់ថ្មីចាអរគុណអូនមួយឡោះហើយណាមកហើយណាអូមកហើយនងនងអស់ហើយណាមីអូនមកជួយចិត្តម៉ាក់មកមីអូនមានមកណាមានគេមកអូពួកម៉ែអូភឿនអៀកកោនេះមួយមកឲ្យមីអូនមកលេងទៀតពួកម៉ាក់អូអៀកកោនេះមួយអូប៊ុំប៊ុំចង់ចាបងអ៊ីតមែនចាបងប៊ុំជួបបងអ៊ីតអត់ជួបទេមិនអត់មិនជួបអឺអាចែនចែនអូនតាមការពុនអូបងលហៃខោទៅអូនអឺហើយថ្លែងណាស់មនុស្សក្រោយណាស់អរគុណណាស់ឥឡូវតារាកិត្តិយសរបស់យើងយើងបានជួបណាស់នេះគឺក្រុមកំប្លែងចៅលោកតារបស់យើងហើយយើងឲ្យវាការសួរនាំតិចតួចញាក់ម៉ាត់ញាក់ម៉ាត់ទេសួរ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 នឹងថាកំពូអីឥឡូវឲ្យពួកម៉ាក់គេសួរគ្នាឥឡូវឲ្យពួកម៉ាក់គ្នាសួរគ្នាពួកម៉ាក់គ្នាសួរគ្នាសឹកវាយតើបងឥឡូវខ្ញុំសួរបាយណាស់តើឲ្យខ្ញុំសួរអីបើឃើញមករាល់ថ្ងៃជួបគ្នារាល់ថ្ងៃទាំងយប់ទាំងថ្ងៃឲ្យមានពេលទំនេរអូជួបគ្នាទាំងយប់ទាំងថ្ងៃទៀតអត់មកចេះចេះអ៊ីតមានគេជួបមើលម៉ែកូនគេនឹងអញ្ចឹងម៉ែកូនអត់មកប្អូនស្រីតើប្អូនស្រីអូនស្រីទេសុខសบายទេម៉ាក់ញ៉ែអ៊ីតូនចែនណាសុខស្អាយទេម៉ាក់ប្រិសបុលមកម៉ាក់ចែក្រុមកថ្លែងទាំងអស់អត់សូវបានជួបតបងទេបាទបងឲ្យសួរពុកប៊ូហ្មងហ៎ចាយកនេះបងជាប់ទៅលេងនៅរត់រត់អីបងរណករីអូសំណាន់រត់តិចសាគាត់ថានេះបងលុយគាត់ថាបាយទៅអ៊ុយក្រែងទៅអ៊ុយក្រែងអត់និយាយអត់ត្រូវគ្នាមួយពូទីនសក់គាត់សូវសវលុយថាមកចៃលុយម៉ាក់នេះជាប់នៅដីអត់ចូលសបោលុយសបោអត់ដៃហ្នឹងមែនទេទៀះទៅទៀះអស់ហើយបាទអរគុណណាស់អញ្ចឹងនៅវគ្គទី1នេះយើងបានជួបជុំហើយបាទតាំងពីតារាកិត្តិយសរបស់យើងតាំងពីក្រុមកំ pl ែងចៅលោកតាអ្វីដែលពិសេសជាងនេះទៅទៀតនៅវគ្គក្រោយគឺក្រុមកំ pl ែងចៅលោកតានឹងមានឈុតឆាកសម្ដែងសាច់រឿងខ្លីជូនទៅកាន់ទស្សនិកជនតែបងកំ pl ែងសាច់រឿងខ្លីហ្នឹងខ្ញុំចង់ឲ្យបងគាត់លេងជាមួយមុខធម្មតាបានបានអត់អីទេលេងបានអូយលើកឡើងមកតារាគេយកត្រមអត់ឡើងលីបតិចហើយឲ្យលេងនេះគេសត្វតែក្មេងក្មេងទេបាទបើបើបានចាស់ទុំមកជួយប្រហាត់បរៀនមកលេងជាមួយហ្នឹងជួយដូចជួយដឹកជួយនាំអញ្ចឹងណាបងប៊ូប៉ាន់បងប៊ូប៉ាកែអូបើលេងមួយចាស់ចាស់ចេះសូវប៉ាន់លេងលេងក្មេងក្មេងទីអូយគេចាស់មិនតែសើខ្ញុំក្មេងណាស់នៅពីនេះចាក់មួយគ្នាដៃគូវាលេងវាឆ្អែតយូរហើយបាទជាមួយប្អូនម៉េងៗដូចទីកោដែរបានលេងអត់មកបាច់ទេខ្ញុំពូអត់ចេះខ្លះកូនទេពួកម៉ែកូនវាគ្នាទីសំឡំសនួនចាស់ទុំឯងចិនយក់ចណាស់ហ្នឹងហេមកចិនយក់អត់ចិនយក់អាចចាំនិយាយថាម៉េចអាចចណាស់ហ្នឹងអត់ម៉េចអត់តន់ជ្រួយអូនជឿស្ទាបមើលណាស្ងៀមប្អូនស្រីឲ្យស្ទាបតណាឥឡូវស្ទាបតណាក្បាលណាអត់តែអញពេញចិត្តមកស្ទាបអើតណាស្ទាបចាំទៅទៀតចាំទៀតណែខ្ញុំរុកព្រែអូនបំបានធ្វើបងទីខ្ញុំនាំអរគុណដល់ទស្សនិកជនអញ្ចឹងនៅវគ្គក្រោយយើងនឹងជួបជាមួយទៅនឹងឈុតឆាកសម្ដែងបាទរបស់ក្រុមកំ pl ែងចៅលោកតាឥឡូវនេះពីកម្មវិធីរបស់យើងសូមសម្រាប់បន្តិចសិនយើងនឹងជួបគ្នាជាបន្តទៀតនៅវគ្គក្រោយបាទThank you.
ចាអនុញ្ញាតស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីក្រុមកំ pl ែងចៅលោកតាចាហើយនេះគឺជាវគ្គទី2ហើយចាកាលពីវគ្គ1លោកអ្នកបានជួបជាមួយនឹងតារាកិត្តិយសក៏ដូចជាក្រុមកំ pl ែងចៅលោកតារួចមកហើយចាហើយនៅក្នុងវគ្គនេះចង់សួរបន្តិចតាក់ទងជាមួយនឹងបងអ៊ីតចាច្រើនក៏បានដែរមិនតិចតិចតែតិចប្រហែលចាសួរតែបន្តិចទេចាសួរមកសួរថាចេះរងថ្ងៃហ្នឹងធ្វើអីបានស្អាតមែនអូយនិយាយទៅកតុដើមចេកស្អីបងឯងទេនេះបងអត់មានធ្វើអីទេនិយាយទៅសុបាយចិត្តបាទចាបងប្អូនអាណិតស្រឡាញ់គាំទ្រចាមិនថាយើទៅបងប្អូនគាំទ្រខ្ញុំហ្មងរាល់ថ្ងៃហ្នឹងចាទី1ទី2លុយច្រើនអត់ទាន់មានលុយច្រើនក៏ដូចបងឯងទេតែសុបាយចិត្តស្អាតហើយចាបងប្អូនរាល់ថ្ងៃហ្នឹងបងទទួលកាត់សក់កាត់អីដែរតើចាមានក្រុមត្រីមានអីមកចាប់ដឹងបងដែរហ្នឹងអញ្ចឹងហ៎ចាឲ្យថតកំ pl ែងជាមួយលោកតាវីទ័រចានេះឲ្យបងកាត់សក់ផងកាត់សក់ពីរព្រីកោមួយនេះកោរួមមានប្រម៉ូសិនទៀតឥឡូវមានប្រម៉ូសិនទៀតម៉ូសិនអូយមិនមកឆានប្រម៉ូសិនបងប៊ូមក៏ដូចគ្នាចានិយាយទៅបងបងសិតតារៀមច្បងហើយនិយាយទៅគាត់កំ pl ែងតាំងពីខ្ញុំអត់តន់ចូលសិល្បៈមកម៉េះចាជា fan របស់គាត់ដែរអញ្ចឹងណាឥឡូវបានមកជួបពួកគាត់ផ្ទាល់ហើយនៅតែឃើញសម្រស់របស់គាត់នៅទៅតែស្អាតដដែលហើយបងប៊ូមក៏ចាំមានជ្រួញសោះមកកតុយភ្នែកបីភ្នត់ហើយមេងបាទទៅចាក់ឲ្យមួយចាអរគុណដល់ទស្សនិកជនបាទហើយនឹងចេះបាទបងប្អូនក៏ធ្លាប់បានដឹងដែរបាទបងប៊ូមតារាកំ pl ែងហើយខ្ញុំចូលចិត្តគាត់មួយទៀតបាទឲ្យតែថាលេងកំ pl ែងហើយក៏ចូលចិត្តតែគេហៅថាអាសម្លេងគាត់ច្រៀងប្រសាណាចាសម្លេងព្រោះអូយខ្លាំងណាស់ចាគាត់ហ្នឹងមានតែស្រែកគាត់ផ្ទុះទីយោមកចង់និយាយថាតិចបានអីចឹងបាទយើងលើកស្ទួយបងចេះច្រៀងតិចតិចហ្នឹងមិនមែនបងចេះខ្លាំងអីទេបាទចាប៉ុន្តែចង់លើកស្ទួយវប្បធម៌គេដូនតាទុកឲ្យត្រឹមត្រូវណាបាទគេដូនតាខ្ញុំទុកឲ្យច្រើនណាល្ខោនប៉ុន្តែល្ខោន4 10ទម្រង់មិនចឹងច្រើនណាអ្នកខ្លះអត់ស្គាល់ល្ខោនខ្មែរមានអីខ្លះផងបាទបាទមានមានល្ខោនបស័កល្ខោនចកេរល្ខោនប៉េស្បែកតូចល្ខោនស្បែកធំល្ខោនខោលល្ខោនយាយល្ខោនបុរាណបាទគាត់ល្ខោនមានជាង10អញ្ចឹងយើងជាសិល្បករមួយរូបបើមិនបានបង្កើតថ្មីកុំមកផ្លាបាទកុំមកផ្លេទៀតបាទចេះតិចតិចចេះច្រៀងតិចតិចទៅពេលខ្លះថាជាបោកគេឥឡូវចេះបាទហើយខ្ញុំក៏ចង់ស្ដាប់បងប្អូនទូទស្សនិកជនយើងក៏ចង់ស្ដាប់ដែរឥឡូវឲ្យដាក់ប្រហើមកឃ្លីអីបានដាក់លំតឹងអីរួចក៏ឲ្យបាយនឹងច្រៀងមកបន្តិចច្រៀងហ្មងអាច្រៀងច្រៀងឥឡូវបាទលំធូលំតឹងបាទឡើងជួយទៅណាបាទ1 2 3តឹបសុដាច័ន្ទអូតឹបសុដាច័ន្ទនាងអើបងកំពុងតែគេងស្ដាប់សំឡេងក្លុយនាងក៏ប៉ុន្តែឥឡូវអូនអើអូនស្លាប់ចោលបងហើយទឹកសូដាច័ន្ទស្លាប់ថយចាញ់អញ្ចឹងទឹកសូដាច័ន្ទអូនចង់ចូលតួមកតួចឹងទៅវិញសត់ណាស់មកនេះតន់ច្រៀងផងទឹកសោតត្រូវដៃឯងតាំងណាយកមន្ត្រយកមន្ត្រយ៉ាងត្រោត្រោសាវរៀងតាំងតិចបាទស្លាប់ហើយណាអើយយ៉ាអូនស្លាប់មើលចោលបងអើយណាអឿនបានអូស្រស់ឯស្នេហ៍ស្នងយ៉ាក្រាក់ឡើងមើលណេតណេត្រាប្តីអើយអូរួ
សំឡេងបានណាគាត់ស្លាប់ហើយស្លាប់ទៅមើលតែមុខស៊ីអ៊ីតបងសាគេលេងត្រង់ខ្ញុំមិនមានតន់ឥឡូវទេបងអ៊ីតហោណេបណិតតើមិញលឺតាស្លាប់ហើយដល់ស្លាប់ហើយដកខ្លួនចេញមកម៉ែហ្នឹងហើយឥឡូវកុំឲ្យខាពេលយូរយើងជួបជាមួយទៅនឹងការសម្ដែងឈុតឆាកកំ pl ែងខ្លីពីក្រុមកំ pl ែងចាស់លោកតាដែលមានចំណងជើងថារឿងលោកលំដូចតតិនស្រណោះអើយអើយថាខ្លួនចាស់ងើយស្រណោះអើយអើយថាខ្លួនវាចាស់ស្រណោះអើយអើយថាខ្លួនចាស់ងើយស្រណោះអើយអើយថាខ្លួនណាបានហើយគូអូយចឹងបានណាចេញតែប៉ុណ្្នឹងដឹងទឹកដមមិនចាញ់ប៊ូមានទេញ៉ែចាញ់ណៃបានទេចឹងបានណាចាអើយនៅតែស្រឡាញ់តន្ត្រីឡើយទេរាល់ថ្ងៃហ្នឹងចាស់ប៉ុណ្្នឹងក៏បន្តែតកែតន្ត្រីនេះបើកអកដងនៅចុកឆែអូនៅចុកឆែនៅចុកឆែតន្ត្រីនីជួអីមានពុននៅចាអត់តន់មានទេមានសងសាមួយអូនពុត្រីអាយប្រពន្ធនឹងរឿងមានហើយគាត់ណាចេះវាបើកតន្ត្រីមួយយៈហ្នឹងវាអត់សូវដាច់ដោយសារតែមនុស្សឥឡូវគឺអត់សូវការអូវាតែរត់ចោលគ្នាអត់ទេរលុយសិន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 អូហើយតើវារលុយហ្នឹងខ្ញុំដាច់បានអ្នកមានអកែដូចប៊ូមដូចអីចឹងបានថាខ្លួនកាន់តែចាស់ហើយចូលសាច់រឿងបងប្អូនហើយហើយរាល់ថ្ងៃនឹងមានប្រពន្ធម្នាក់កូនម្នាក់ឈ្មោះអាចែនហើយប្រពន្ធនោះគាត់ថាអត់លេលើលេលើមិនដឹងអីទេកូនចិត្តដល់ថ្ងៃកាហើយនៅលៀបលេលៀបម្សៅទៅផ្សារឡើយនឹងឥឡូវស្មោះនឹងអត់ដាំបាយដាំទឹកទេអឺមកតែបែចុះអ្ហាមិញខ្ញុំលើនិយាយជាមួយណែណែនាងអ៊ីតថាស្អីអត់ទាន់មានប្រពន្ធស្អីហ៎នាងអ៊ីតនាងអ៊ីតស្រាច់ណាហ៎វាអានឹងចេះប្រូលេងទេម៉េចបងមានឯងតើមានអូនឡាញ់ឯងហើយបងចេះប្រូណែខ្ញុំលើខ្លះណែណែណែឈប់ថាពីរអ្នកហ្នឹង3000មែន3000អត់ទាន់ឃើញថាគ្នាទេអត់អូបាច់ទេវាអត់មើលទេមកវាអត់ទាន់ចូលឡាមុំជឿអត់មុំជឿអត់អឺថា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 មើលទីមកទៅថាមិនតើដីគេនៅផ្ទះបាញ់ងាប់ដល់និយាយថាចេះនិយាយថាអូនឯងទៅផ្សាររាល់ថ្ងៃហ្នឹងក៏ប្រឹងលៀបលេលៀមសៅខ្លាំងពេកអើអញអត់ទុកចិត្តទេអារឿងលៀបលេរៀបសៅនេះមិនមានប្រុសក៏មានហាយដែរណ៎ណែយើងជាស្រីត្រូវតែស្អាតអើស្អាតអីហើយឯងប្រចាំខ្ញុំតាំងពីលៀបលេឡើងអត់មិនប្រចាំអីយីអាណាអត់ប្រចាំបើសាច់ឡើងកភើភើមឡើងឡើងហើយកូនយើងអាជើងទៅណាអាជើងបងគិតថាអាជើងវាធំមកអើយអូយឡើយខោមែនអាយឡាយខោបានហើយយីបងគិតថាចេះអូខងងាប់ហើយអេកុំអល់អីកុំអល់លៀនខាងក្រោយមកបងគិតថាចេះបងគិតថារស់ស្ដីប្រពន្ធឲ្យអាចើណាអឺចើមករយទៅកូនមួមកណាមកឆ្ងល់ងាប់ប៉ាដឹកសោដឹកខ្នៅអីយេអាមកភីមួយណាអត់ស្មាមិនវាថៃកូនឯងមានរឿងអីចេះគ្នាមកម៉េក្រានមកមកអង្គុយសិនមួយទេអ៊ំ
អ៊ំអ៊ំឡើងមកអ៊ំអ៊ំអ៊ំឡើងសិនមកអេជួយលើកអ៊ំចាស់មកយកលុយមកជូនពូហេអត់ទេចេះអ៊ំអាយមើលលុយ200លុយ200ខ្ញុំរើសបានអូរើសបានរើសបានវាដើរមកខ្ញុំដើរក្រោយវាថាលុយនឹងវាឃើញមុនខ្ញុំអញ្ចឹងបាទអូអញ្ចឹងឥឡូវឯងអ្នកឃើញប៉ុណ្ណាអញអ្នករើសអូលុយនឹងអញអ្នករើសឯងអ្នកឃើញឲ្យខ្វះចង្អុលអត់រើសទេឥឡូវអញ្ចឹងរើសបានមុនចឹងលុយនឹងលុយវាមិនដែរណាគេឃើញឲ្យគេមិនទាន់រើសមិនគាត់អាចគាត់ឲ្យរើសមកមិនថាលុយឯងឥឡូវកុំអាយគ្នាឡេះកូនកូនកូនហេកុំដោយសារលុយរើសបាននឹងឆ្លោះគ្នាណាស្ដាប់ពូនេះមើលមើលពូមើលលុយតិចមើលពូមើលលុយតិចពូសុំមើលលុយតិចទៅបាយបាច់បាច់មើលលុយអូយចောက်ចិត្តអាក្រក់ណាស់ក៏រើសលុយដល់បាននឹងរើសអូនរើសលុយនឹងលុយអញអាយអញមើលទៅពូប្រាប់អារៀងរស់លើសរស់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 លុយបាននេះលុយនឹងទ្រព្យរបស់គេទេមកឯងដឹងទេខ្ញុំនឹងថាលុយគេហើយតែគាត់ថាលុយខ្ញុំរើសបានខ្ញុំរងចែកគ្នាចេះចែកគ្នាថាម្នាក់100ចុះបាទឥឡូវវាអត់សុខចិត្តវាថាលុយខ្ញុំអត់ព្រមអត់ព្រមទេកូនខ្ញុំ150ឲ្យវា50បានហើយខ្ញុំរើសចេះចេះខ្ញុំចង់បានរបស់គេកូនឥឡូវនេះបើម្នាក់100ជាមួយឯងអត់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 ទទួលយកចង់យកលុយវាខ្ញុំឥឡូវទុកឲ្យម្ចាស់គេវិញទៅកុំចោលលុយគេទៅម្ចាស់លុយចាស់នៅណាអមៃដូនណាធម្មតាចេះមើលឯងលើឈាមអោឯងចឹងបានអត់សូវមានទេលុយធ្លាក់រើសបានយើងរើសយើងចាយទៅចាប់ឯងចិត្តគេកូនអើយឯងបាក់ឯងធ្លាក់200នឹងវិញឯងដឹងយូរបានយូរបានថ្ងៃនេះអត់ដឹងទេសំខាន់ទៅអត់ទេឥឡូវឲ្យមកពូពូទុកឲ្យគេឡំចាស់គេ100នេះពូមកតត់ណាក្មួយបើសិនជាថាគេអត់មានយកទេយើងរក្សាទុកឲ្យគេទៅទុកឲ្យគេទៅចេះឲ្យបើថាគេអត់មើលចេះឥឡូវចេះឥឡូវខ្ញុំជុំសុំទុកអស់វិញចော့បើមកអាទិត្យតែបើលុយនឹងទុកក្នុងខ្ញុំវាមានអីខុសអូឥឡូវទោះមានអីខុសមិនបាត់មកត្រូវទុកអ៊ំវិញខ្ញុំអត់យល់ទេវាថាទុកអ៊ំអ៊ំជាចាស់ជាទុំមកលុយវាអត់ខុសហើយចាស់ដែរអត់ហើយទេលុយអត់រើសមុខទេអាយុប៉ុណ្ណាក៏ចាយបានដែរប៉ុន្តែអ៊ំអ្នកទុកទៅអ៊ំចាស់ទុំចឹងណាអ៊ំគាត់ក្តៅយល់ទេអ៊ំមានអ៊ំមិនយកទេទុកមួយអាចេនហេអីអានទុកចិត្តទេចូលកราวអូខេអស់ហើយទុកឲ្យដល់ព្រមដែរអឺសិនចិចសេចក្ដីសាប់ទៅអើយឯងក៏អាចធ្វើដែរអញថតទុកខ្ញុំថតតាមអើថតអូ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 ក្នុងនាមខ្ញុំជាអ្នករើសបានលុយខ្ញុំចិត្តខ្ញុំមនុស្សធម៌ខ្ញុំអត់ចង់បានលុយនឹងទេអឺតែគាត់គាត់ចង់បានលុយអឺគាត់ចង់បានលុយនេះចាំលុយហ្នឹងនៅនឹងគាត់ធ្វើសិនជាបងប្អូនណាដែលជាម្ចាស់លុយបាត់លុយហាក់ទៀតបងអឺសូមមកយកលុយពូវិញសូមមកយកលុយពីពូវិញបាទពីជួមិញលុយដោយមិនយកសគុណ100រៀលហើយបើបាត់សូមបើបាត់តាមមួយមួយសែនបាទសែនសងដីម្ដងណាសងដីពូចាំអលវែងសងលោកបាទតើអើតើថតអាចថតឲ្យជាប់អីទេអត់ថតជាប់អីខ្លះហ៎បាទជាប់អញស្អីបើថាជាប់គុកជាប់គុកក៏គ្រូសាឯងទៅហេហើយពួកម៉ាក់ឥឡូវចង់រាប់អានគ្នាទៅមុខទៀតឥឡូវអ៊ំយេឥឡូវចឹងណាអ៊ំលុយនឹងនៅអ៊ំឯងណានៅនៅអ៊ំឯងអត់ជ័យទេរឿងលុយចោះខ្ញុំទុកចិត្តហ្នឹងហើយជាប់ក្បាលអ៊ំប៉ុនប៉ុនមានអត់មានខ្ញុំទៅបាត់ទៅរបស់ឲ្យអានោះចៃអត់ទេអត់ទេហើយខ្មួយណាបើសិនជាមានអ្នកណាគេដែលថាបាត់លុយគេមករមមករមមីងណាខ្មួយនេះតែយើងផុសថាហ្នឹងទៅគឺម្ចាស់លុយគឺឃើញគេមករមហើយអូឆ្លាតបាទអានេះប្រព័ន្ធមែនមុខចោះខួរខ្ញុំមិនដូចខួរអ្ហ្មងណាតែខួរនេះរបស់គ្នាណាខ្មួយហើយតាទូសាប់អញអូយកលុយ200មកដោទូសាប់អញគាត់ទេអញអញតោះឥឡូវឥឡូវខ្លួនឯង
ទៅអឺចាំបាយចាំទឹកហ្នឹងហើយអត់ទេឲ្យឲ្យម៉ែវាធ្វើម្ហូបហ្នឹងធ្វើម្ហូបអីគឺគូម៉ានឹមអត់ស៊ីទេស៊ីមន់បើវិញមកទៅអោតើវិញនឹងឲ្យខ្ញុំមកអឺកុំទៅរឿងក្រុមសម្បត្តិគេកុំវិបុលមកចាំអោឲ្យម៉ែយកពុនអោអូអាយខ្ញុំទៅចាំបាយអត់ទេអើយបាទអរគុណណាស់បាទអញ្ចឹងយើងបានទស្សនាមិញឈុតឆាកដបងនេះគឺរឿងលោបលុនចាយើងអត់ទាន់ដឹងសាច់រឿងទៅជាយ៉ាងណាទៀតទេបាទអញ្ចឹងយើងមានតែរង់ចាំតាមដានទស្សនានៅវគ្គក្រោយជាបន្តអរគុណណាស់ទូទាំងសេកជនចង់ដឹងថាតើវគ្គក្រោយឈុតឆាកសម្ដែងនៅក្នុងកម្មវិធីរបស់យើងជាពិសេសសាច់រឿងនេះនឹងល្អមើលបែបណាតាមដានបែបណានោះកុំភ្លេចតាមដាននៅវគ្គក្រោយបន្តពីកម្មវិធីរបស់យើងសូមសម្រាប់បន្តិចសិនបាទមិនបើកមិនបើកលឿងងាត់លឿងងាត់ងាបកាប់ងាបកាប់40ឆ្នាំជាងកូនខ្ញុំស្ដោកប៉ុណ្ណានេះតែគាត់ថាធម្មតាកាលនៅក្មេងអត់ដែលមានកូនមានអីអត់សូវចេះគិតចេះអីខ្ញុំដល់ឥឡូវវាតាំងពីបានកូនមកតាំងពីតូចដល់ធំខ្ញុំពេញវ័យឥឡូវដល់វគ្គបានដៃបានទៀតអញ្ចឹងបានថាកត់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 ហេតែមិនបាត់ទេអូស្អីចូលមកពីណាដែរអត់ទេអាយហេកប៉ាស់ខ្ញុំអាខ្ញុំមិនសុខចិត្តទេណាធ្វើអីឈងល់ហេខ្ញុំគិតថាខ្ញុំគិតពីកុំមកមិនទៅលេលលលយ៉ាងអភិសាហ្នឹងគេនិយាយកាលពី20ឆ្នាំមុនហ្នឹងមិនមកនិយាយឥឡូវយ៉ាងឆ្ងល់គិតថាម៉ែគាត់យកឲ្យឪឲ្យខ្ញុំគិតថាឯងហ្នឹងមនុស្សហើយឥឡូវរងឲ្យគិតខ្ញុំមិនវិញឆ្ងល់ហើយទៅណាក៏ដោយគេថាឯងខ្លែងខ្ញុំបាក់ចិត្តអីទៅគិតរឿងអ្នកចិត្តខាងគេចេះនិយាយលេងនិយាយសើចឲ្យឯងបបឡែងឲ្យឯងសบายចិត្តទៅមនុស្សឈ្មោះថ្លែងខ្ញុំសម្រាប់ប៉ុណ្ណឹងដែរខ្ញុំយកប្តីថ្លែងណាអីយ៉ាថ្លែងហ្នឹងទៅយកមនុស្សក៏មានមិនធម្មតាដែរដល់គេគិតចេញពីគួរថ្លែងទៅអត់បានចេញយកមនុស្សណែសម្រាប់ខ្ញុំប៉ុណ្ណឹងដែរណាខ្ញុំមិនគួរណាយកឯងជាថ្លែងអញ្ចឹងទេយកប្តីជាសัตว์អញ្ចឹងហ៎មនុស្សឈ្មោះថ្លែងឈ្មោះថ្លែងណាកូនខ្ញុំប៉ុណ្ណាណែធំជាងម៉ែបងទៅឯងណាអន់ចិត្តសារវាយូរយូរដែរកូនហ្នឹងអើកូននឹងតាំងវាខ្លួនធំកំមុំច្រោកមកទៅណាទៅណីយាយវាអត់មានណាលួនកាត់តាមខ្ញុំបើកាត់តាមឯងនឹងចប់ឯងចាំតែខ្ញុំកាត់តាមម៉ែអើម៉ែអូយចូលយកវិសាវិញឯងឯងធ្លាប់លេងតែជាមួយបងប្រុសបងឯងដល់លេងមួយកូននេះរឹងរឹងហើយគាត់ក៏អីគាត់មកគាត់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 មីអូនអូកូនឯងកំមុំហេតិចដាច់សាច់វាកូនហេគាត់អីគាត់គាត់ខ្លាចនរោទីគ្រូឯងកូនហេឯងគាត់មកគាត់គេទៅអត់មានហៅគេដែរហេអត់មានងីយោអើយទៅគាត់គាត់ម៉ែមើលកូនឆ្លៀកអីម៉ែអូមែនម៉ែអូនអានេះកូនទិញបានច្រើនណាស់ម៉ែហើយមកហូបតែម៉ែឯងចូលចិត្តនេះឪចូលចិត្តអីនេះម៉ាក់ទេម៉ាក់ទេម៉ែអូអូឡងម៉ែខ្ញុំមិនចូលចិត្តស្អីអាប៉ុនប៉ុណ្ណឹងទេ
ច្រឡំយកម៉ែខ្ញុំចូលចិត្តស្ងោតឡាស្ងោតឡាឡាខ្ញុំចូលអូអូជួយទីងជាប់ចូលតាមនេះលាវអាវអូយម៉ែពុកនេះនេះនេះយកមកឆាបាក់ទៅស្អីម៉ែនេះម៉ែពុកបាក់ចិត្តថាចិត្តការកូនឯងហើយម៉ែមិនដឹងទឹកក្រងឯណាណៃម៉ែបាក់ទឹកក្រងឯណាណៃមិនម៉ែនិយាយស្អីសុខស្ដាប់បានសុខតោះរងធម្មតាហ្នឹងណាអូខេតាយកអ្នកនាយប៊ូមក្នុងនោះតែតែមិនឯងហ្នឹងកូនឯងមើលអីម៉ែមិញម៉ែថាខ្លាចកូនឯងហ្នឹងវាចាញ់ម៉ែខំតែអញ្ចេះទឹកចិត្តម្ដាយហ្នឹងញ៉ាខ្លាចម៉ែកូនចាញ់ទឹកចិត្តម្ដាយអូយម៉ែខ្ញុំនេះកាតាំងវាយុប្រមាណបានខ្ញុំឡើងបើប៉ុណ្ណាណៃហ្នឹងម៉ែម៉ែកំមុំលឿងយកប្ដីផ្លែតហ្មងម៉ែម៉ែមិនធម្មតាដែរភ្នែកទន្ទោចម៉ែហ្នឹងតែម៉ែពងម៉ែចិត្តឲ្យកូនឯងហ្នឹងមែនមនុស្សទេណាអើឲ្យមនុស្សអើអើស្អីអីអើហេដល់យ៉ៃម៉ែកូនយ៉ៃតាជិះដាក់ទួងមកស៊ីគ្នាហ៎អត់ឡែនណាម៉ែងល់យកគ្នាមកໄផ30ឆ្នាំហើយតែមិនដឹងដឹងថ្លែនម៉ែឯងចេះថាឲ្យថ្លែនឲ្យមានកន្ទុយណាមានកន្ទុយហេអត់មានមានណាយូរណាស់ទៅទៅអាយស្ងល់ម៉ែកូននេះនិយាយដូចស៊ីចង្វាក់ដូចដឹងរឿងគ្នាម៉ែថាអញឯងមានកន្ទុយមានឥឡូវអញអូនណាតាឯងមានតែកន្ទុយកូនណាំកំមុំប៉ុណ្ណឹងហើយរហូតដល់កូនចិត្តមានប្តីទៀតហើយមិនដែលឃើញកន្ទុយអើឯងទេឥឡូវស្រាក់តែកូនមើលកន្ទុយហេអើអញចេញទៅឯងមានកន្ទុយហ៎កន្ទុយយ៉ាងណាំកន្ទុយថ្លែនអើកន្ទុយថ្លែនហើយរត់អងឃើញហ្នឹងដែលកន្ទុយវាចេញមកហ្នឹងហើយវាចេញនេះតាចេញណាចេញយ៉ាងម៉េចចេញដល់បែកបែយីលោកឥឡូវនេះខ្លោកទៀតម៉ែមើលស្រក់ម៉ែស្អីកបោបខ្ញុំហ่ะកបោបឯណាបោបលុយទុកតែខ្លួនឯងមកកញោឡូវអាដាក់មកកញោឯងមកកញោមិនអាចចាំមកទុកខ្លួនឯងមកសួរដល់ម៉ែមិនស្ទើរថាមកកញោម៉ែមិនខោកដល់ក្បាលមកទេម៉ែហ្នឹងហើយខ្លាចដល់ទៀសអត់បាយអត់ទៀសនោះម៉ែលុយខ្ញុំនិយាយលេងនិយាយសាច់និយាយមិញខ្ញុំកាត់មកពិសេសថាជាមួយកបោបមួយអើដែរម៉ែកូនគ្នាអត់ដឹងឯងមិនមកអីម៉ែនេះខ្ញុំខ្ញុំបោកមកមិញកបោបលុយខ្ញុំម៉ែលុយខ្ញុំនៅនឹង200ម៉ែណាអូនេះនេះនេះអកបោកមកមកមកសួរអូមានសួរកូនសាអ្នកកូនសាបងបងនេះឃើញថាបងម៉ែមើលនេះខ្ញុំបបួលតាបបួលណាអូនតាន់កាមតាន់អីចង់បបួលតាណាញ៉ែញ៉ៃណាអញទៀះមុនណាកូនអញមានតែមួយហ្នឹងណាហើយអត់មានបបួលតាណាញ៉ែញ៉ៃទេអញប្រាប់អំខ្ញុំមែនអំឯងខំតម៉ែខ្មែរខ្ញុំទៅខមមិនខ្មែរខ្មែរខ្ញុំកាប់មុខបាត់ហើយនេះអាចទៅបាក់ឯងទៅសាអញទៅមុននិយាយជាមួយទេខ្ញុំមកហ្នឹងមកឃើញម៉ែខ្ញុំនិយាយហើយហ្នឹងគេមកថាឲ្យយើងទៅថតអាស្អីគេព្រីម៉ណែអើព្រីវីឌីងព្រីវីឌីងតាមក្រុមពងតារ៉ោណឹកពងបាក់ចិត្តថាថតមិនខ្ចឲ្យស្អាតធ្វើមិនខ្ចទៅឲ្យវាតាក់ទាញខ្ញុំទៅដល់ហ្នឹងខ្ញុំកំងអ្នកថតរូបហ្នឹងថាឲ្យថតរូបភាពលក្ខណៈបែបប្រកបណាឥឡូវនេះអូនដឹងកូនឯងពងបាក់កបោលុយប្រមាណលុយប្រមាណនេះបាត់តលុយឯងក៏បាត់ទាំងកបោបាត់ទាំងកបោបាត់ខ្ញុំទៅលុយជាមួយនឹងកបោហ្នឹងអូ200ដុល្លារឥឡូវខ្ញុំមិនដឹងណីណាខ្ញុំទីបាយទីអីហើយបាត់លុយណាបាត់លុយកបោពីណាអើ200មកទៅជួយលាក់មើលមិនហ្នឹងហ្នឹងឯងអាលុយនឹងបាត់ជន់ខ្ញុំបាត់កបោពីណាមកយីកបោពីណាម៉ែម៉ាន់កបោអីកបោណាគេខ្ញុំជិះឡានក្រុងហ្នឹងជិះឡានក្រុងនេះចល័តនោះហេម៉ែម៉ាន់កបោមកបាញ់កាត់ឡានក្រុងចល័តម៉េចខ្ញុំពឹងតែបាត់លុយនេះស្អីគេបោនេះអាកោអឺហ្នឹងហើយកបោហ្នឹងកបោហ្នឹង
ដូចគ្នាម៉ែមែនទេបាត់បាត់200ដុល្លារបាត់ណាណាខ្ញុំជ្រុះនៅអាក្បែរផ្លូវចេញវិសាមកមុនហ្នឹងបងហើយនឹងអាចិនហ្នឹងរើសបាន200ដែរថាដល់លុយពីណាខ្ញុំណាតាណាឬណាណាឬណាគេជ្រុះផ្លូវចេញវិសាមកហ្នឹងមែនឡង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 ពេលហ្នឹងខ្ញុំយួរកត្រកអញ្ចឹងដើរចេញមកហើយដល់ពេលហើយខ្ញុំក៏រៀងនេះខ្ញុំតលាក់ចេញបន្តិចហើយបែបដល់តែហ្នឹងបាត់ទៅអូលុយហ្នឹងហើយចឹងនោះអូឥឡូវហ្នឹងនៅនេះណានៅអត់ទូអីថ្មីហ្មងថ្មីលុយហ្នឹងខ្ញុំរើបងរើបានម្ដងថាចែកគ្នាតែឥឡូវនៅនឹងពូជួមិញម៉ៃនោះຕົកនៅនោះបាទរើបានម៉ែអើឥឡូវចែកអំបើអំឯងទៅយកនៅនោះទៅយកពីពូជួទៅព្រោះនៅនឹងពូជួហ្នឹងទេតែខ្ញុំពីគេមិនទៅបើយើងអត់មានព្រោះតែណាបើគាត់ថាគាត់ຕົកឲ្យពីណាគេម្ចាស់លុយគេទៅរកបាទចាំម៉ែខ្ញុំឥឡូវកូនឯងទៅថតទៅតាណាទៅថតរូបទៅថតរូបយកនេះទុកសិនឯងយកអារូបយើងថតយកស្ទាយជប៉ុនណាយកថតអានេះបញ្ជាក់តិចបញ្ជាក់តិចស្ទាយជប៉ុនមកស្ទាយថតជប៉ុននេះបញ្ជាក់តិចចង់និយាយថាលុយហ្នឹងអានទឹកជួចេះនឹងបានរៀងមើលខ្លួនឯងហីបាទអានៅឡូវអត់ទេមិនសុំគេឲ្យទេមិនមែនអានទឹកជួចេះនេះអាជួនឹងឲ្យចេះអើអានណាអើហ្នឹងចិត្តទេអានឹងទៅឯងមកឯងថតរូបហេឯងពីកាត់ច្រឡំម៉ែកូនយកទៅក្រោយអញឃើញទៅនេះឯងទៅខ្ញុំទៅថតឯងទៅទុកក្រោយទៅម៉ែចឹងលុយពីនេះគេទុកឲ្យបាទបាទនៅពជាឲ្យអាចិនកូនអាចាប់200ហេចុះអាចុះអាមិនទៅធ្លាក់បានបាទ200ហ្នឹងយើងទៅប្រាប់គេ300ទៅយើងចំណេញ300,000និយាយបាត់200ប្រាប់ក្តី100ចំណេញ300,000រៀលបាត់100,000ទៀតណាដែរនេះខ្ញុំមកផ្លែតគិតចំណេញគេអាម៉ែខ្ញុំឯងខ្ញុំស្ដាប់អើទៅអើដល់គឺញ៉ាឧបយថាគេថាឲ្យមានអ្នកសុំគេឲ្យហើយយើងថាហេលុយខ្ញុំមិនមែនបាត់200ទេបាត់300អើកំណត់ហុកទៀតចឹងឯងនោះនឹកឃើញហីកំចំណាញ់ហ៎មកតោះឡើយយើងឯងភៀវគ្នាកុំអើកុំថាឯងខោកទៀតណាអាយ៉ាងណាហើយបានទស្សនាជាមួយនឹងចាក្រុមកំ pl ែងចាលោកតារួចហើយចាឃើញថាសោយសបាយមែនតើចាទាំងពីនស្ទីឌីយោតែម្ដងចាហើយជឿជាក់ថាបងប្អូនដែលនៅតាមកែអឋានក៏គាត់សោយសបាយដែរព្រោះថាវេលានេះគឺជាវេលាថ្ងៃត្រង់បាយថ្ងៃតែម្ដងចាបាយថ្ងៃហើយសោយសបាយជាមួយនឹងក្រុមកំ pl ែងតែម្ដងចាចាមើលមិញឃើញសោយផងក្អកផងកដាស់ផងបាទសបាយសោយសោយហូតចាមកមើលមកណានៅវគ្គក្រោយយើងនឹងជួបគ្នាជាបន្តទៀតជាមួយនឹងឈុតឆាកសម្ដែងរបស់ក្រុមកំ pl ែងចៅលោកតានៅឈុតឆាកបញ្ចប់តែម្ដងបាទចង់ដឹងតើតាសាច់រឿងនឹងល្អមើលទៅជាយ៉ាងណានោះកុំភ្លេចតាមដានទាំងអស់គ្នាពីកម្មវិធីយើងសូមសម្រាប់បន្តិចសិនបាទចាស្វាគមន៍ជាថ្មីមកកាន់កំ pl ែងចាស់លោកតាចាចារៀងដាក់អដបតិចចាបើសារប្រែកមិញហ្នឹងសោជាប់មាត់ពេកចាអរគុណដល់ពុកម៉ែបងប្អូនមែនតើដែលតាមដានទស្សនាកម្មវិធីរបស់យើងដែលមានការ live តរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង12ដល់ម៉ោង1រសៀលនេះផងដែរចាអរគុណណាទូទាសិកជនបាទប្រហែលជាកំពុងតែតន្ទឹងរង់ចាំឲ្យជាមួយនឹងសាច់រឿងឈុតឆាករឿងលូបលុនបាទនឹងទៅជាយ៉ាងណាសាច់រឿងពេញនោះបាទកុំឲ្យខាតពេលយូរទៅទស្សនាទាំងអស់គ្នាខំពូម៉ែភីអេឃើញរូបរាងស្អាតវៃក្រសេហ្នឹងកុំសឡំស្មានណាខាត់ចែមអីមែន
មេភូមិនិយាយពីការងារលពលឥឡូវនេះប្រពន្ធអនុភូមិប្តីមេភូមិឯងនេះលវលនោះលវលខ្ញុំមួយថ្ងៃមួយថ្ងៃអត់រហូតការងារជួយប្រជាពលរដ្ឋដោះស្រាយរឿងសំរាមតិចទៅដោះស្រាយរឿងបកោតភ្លើងនេះទៅរឿងផ្លូវអីឯងដោះស្រាយតែគេទៅខ្ញុំមិនបាច់ដោះស្រាយអីទេធ្វើម៉េចឲ្យប្រជាពលរដ្ឋយើងក្នុងស្រុកក្នុងភូមិហ្នឹងគាត់សុខសប្បាយទៅយើងប្រធានភូមិអ្នកគ្រប់គ្រងក៏វាសប្បាយតាមនឹងដែរភូមិឃុំយើងរីកចម្រើនមានសុខសวัสดิภาพចាតែថ្ងៃនេះបែបមិនមានអ្នកមកថ្ងៃនេះតនេមួយថ្ងៃទៅសោះអីហ៎មួយថ្ងៃតនេមួយថ្ងៃទៅវិថីអេវាសប្បាយចិត្តចង់នាំមកឲ្យវាឯងទៅទៅណាដើរកំសាន្តអារម្មណ៍សិតកំសាន្តអារម្មណ៍ថ្ងៃបុណ្យសោសាលពលពេកអីគេមកទៀតទៅណាឲ្យថាមកមកវាទៅហូបកលៀនគូលោកមេផងអូយហើយថ្ងៃណាសួរអ្នកអើយបាទបងបាទខ្ញុំបាត់កូនខ្ញុំបាត់លុយអេចោះចិត្តគ្នាសោះក៏ស្រែកម៉ែអ្នកអើយស្រែកឲ្យលឺហើយរឿងបាត់លុយសោះមិនប៉ឹងប្រធានភូមិណែខ្ញុំបាត់លុយខ្ញុំមិនសុខចិត្តទេណែលុយកូនខ្ញុំប្រាប់បាន200ទេណែអ្នកឆែដល់ប្រាប់ថាបាត់300ចាំបងខ្ញុំបាត់300ឥឡូវបាត់100ទៀតទៅណាបាត់អ្នកឯងយកទៅហ្នឹងរឿងវាមិនរឿងមិនភូមិខ្ញុំនិយាយតាមត្រង់អត់មានបានដកលុយហ្នឹង1កាក់1សេន100ទេកូនខ្ញុំរើសបានតែ200ទេហើយអ្នកឆែក៏ថាគាត់បាត់300ហើយខ្ញុំមានលុយឯណាទៅថែមឲ្យគាត់ណែអ្នកហើយណាលុយហ្នឹងណ៎ឯងយកលុយចាញ់មកបាទភូមិនេះគាត់អត់មានបោកកាក់មួយសេនទេនេះនេះលុយហ្នឹងបោក100លុយហ្នឹងចេះលោកមេភូមិបាទអាក្រាន់និងអាជើនឹងវាទៅផ្សារបាទហើយកូនអ្នកនេះវារើសបានលុយហ្នឹងលុយ200បាទលើបានលុយ200ហ្នឹងហើយខ្ញុំក៏បាទមើលលុយទៅបាទបាទលុយសុតម៉ែលុយ200សុត200អ្នកនេះបាត់លុយ300ខ្ញុំបាត់លុយ300កូនខ្ញុំទៅផ្សារមកវិញវាថាវាបាត់កបោកបាត់លុយអូត្រូវហើយបាត់300បាទបាត់300ហើយលុយនេះអាចែនកូនបងជួឬបាទ200បាទ200ចឹងបានថាលុយ200នេះមិនមែនជាលុយបងស្រីទេគឺលុយផ្សេងលុយបងស្រី300នោះបាត់ហើយនេះបងទុកចុះទុកចុះលុយនៅបានបាទគេនិយាយហើយខ្ញុំនេះទេហ៎ពុជទៅពេលបែកកម្មដ្ឋានបាក់តែ200ណាយេសូអូមី200មិននិយាយ200មិនអូយអ្នកអើយគេបោះថាបាត់300ហ៎អូយខ្ញុំម៉ែមិននោះអញនិយាយហ្នឹងខ្ញុំពុជទៅមើលក៏មកទុកឲ្យម៉ែនិយាយមើលបាត់200ហ្នឹងមិនខ្ញុំច្រឡំ300ដើមមកដង200ម្ដង300មកឯងលោបលន់ចង់បានទ្រព្យគេហ្នឹងមិនឯងទៅលោបលន់ហ៎ម៉ែនោះពីមកមិនមិនលុយ300ថាបាត់3កានេះកូនឯងបាត់ខ្លួនមិញបាត់តែ200ទៅមកអញមកអញមកអញធាក់មកងាប់លុយ300 300 300ណាស់អូចាំតែបាត់200ណាស់ឯងលុយបាត់ទៅហើយហើយគេរើសបានជាសំណាងជាបុណ្យយើងហើយមានអាឆ្លាតបកកើតគំនិតមួយឲ្យបានហត់ទៅលើទីនេះបានអីឲ្យបងឯងគឺទៅជាអ្នករើសលុយមានទោសវិញបាទអញ្ចឹងបាទខ្ញុំនេះខំមានកំណត់ឲ្យអាក្រាន់ឲ្យអាចែននឹងទោសលុយនឹងទុកឲ្យពួកគាត់ណាឲ្យខត់ទៅតាមទៀតយើងតែដល់ពេលមកដល់លងអូអូណែគេនេះខត់ទុកមានផោះតាទៀតហូត200អីអីណាស់ណាស់ពីចោលឆ្កឹះឆ្កៀលណាប្រាប់ធុំឯងឲ្យមកទៀតលុយ300ពីចោលឆ្កឹះឆ្កៀលណាទេបាត់300មកសុំងុំរកមកកញ្ញោទាំងនេះព្រឹកហ្នឹងហើយឥឡូវចេះលុយនឹងឲ្យទៅបងវិញតែចេះថ្ងៃក្រោយក៏មានកំណត់ចឹងបាទមនុស្សយើងម្នាក់មានកំណត់ចឹងគ្រប់គ្នានឹង
ប្រជាជនយើងគ្មានភាពស្មោះត្រង់ទេហើយមានសេចក្តីថ្លៃថ្នូរទាំងអស់គ្នាមែនណាពុកចេះពុកបើសិនជាមនុស្សទាំងអស់ចរិតដូចតអ៊ំទេពុកឯងលក់ដីលោអត់ដាច់ទេហើយឯងកាត់ទៅណាអញអត់លើកកូនឲ្យម៉ែអញកាត់ទៅណាអីយ៉ាបើម៉ែធ្វើអញ្ចឹងកូនប្រសារឿងញ៉ាំងចិត្តតិចកូនកំមុំអីម៉ែឯងអត់មានកាត់មកខ្ញុំទេឯងដាក់ឲ្យមីទៅឃើញឃើញខ្ញុំអត់ឲ្យអូនខ្ញុំទៅស្ដីមិញឯងនេះដោយសារមិញឯងដោយសារមិញឯងមានចរិតលោភលន់អញ្ចឹងហើយឥឡូវជប់ទៅចាប់ថ្ងៃហ្នឹងទៅហើយឯងឲ្យលុយ100បើចូលលុយ300អញ្ចឹងម៉ែកុំលោភលន់អញ្ចឹងម៉ែអើយម៉ែហើយអរគុណណាស់ណាកែខ្លួនអរគុណលោកមេភូមិនិយាយលំនឺអត់ចង់បានមកនឹងខ្ញុំនិយាយម៉មនិយាយម៉ៃទៅហឹងអឹមបាទចាស់យើងអាអរគុណដល់ក្រុមឡានចាស់តែលុយ200មែនទេម៉ែម៉ែខ្ញុំលោភលន់ណាស់មើលខ្ញុំមើលតិចបាត់100នេះខ្ញុំមកឡើយចេះបើថាចៃគ្នាមិនដាច់ទេខ្ញុំមួយវិធីកោប្រមអ្នកមលឹកចេះយកមួយយកបាទយកយកឲ្យពេញដែរអត់មែនសុខតែតាមនឹងទៅយកចៃទៅយកទៅចៃជុំគុកអីទៅទាំងអាទិញទឹកសុទ្ធតាមផ្លូវហ្នឹងអរគុណដល់ទស្សនិកជនលោកអ្នកបានតាមដានទស្សនាមួយមកហើយជាមួយទៅនឹងបាទសាច់រឿងខ្លីណាបាទគឺលូបលូនលូបលូនរបស់គេមែនបាទលូបលូនរបស់គេខ្ញុំអញ្ចឹងអត់ទេពេលខ្លះទៅសាច់រឿងពេលខ្លះមែនបាទឆ្លៀតគេហៅថាជន់ឈៀតអាកាសនឹងសំឡេងគេហៅថាថត AO ទុកពីខុសតាគេគាត់ AO បាទវីដេអូនេះចង់ AO គាត់ចង់កម្លាំងទេអេបាទអញ្ចឹងអញ្ចឹងយើងឃើញថាភាពលោភលន់គឺអត់បានអីមកវិញទេបាទគឺបានតែលំឲ្យលោតនឹងឯងបាទអញ្ចឹងមិនថាពេលខ្លះយើងត្រូវយល់ទុកធរៈបាត់លុយស្ដាយណាបាទពេលខ្លះទៅនេះខ្ញុំខំប្រឹងដែលគេហៅថាមិនសមនេះបាទកំឡុងយកឈាមគេនេះកំឲ្យដូចយាយបបាអាចង់បានរបស់គេបាទចាអរគុណណាស់ដល់ក្រុមកំឡែងចាក្លុះ100សុំអរគុណយ៉ាងណាដែរបាទសម្រាប់អូនអ៊ីតហើយនឹងអង្គប៊ូមបាទដល់ពេលដែលឃើញក្រុមកំឡែងចៅលោកតាដែលគាត់កំគេហៅថាសំដែងជាមួយនឹងសាច់រឿងខ្លីនេះបាទបាទអរគុណសម្រាប់ខ្ញុំគឺថាឃើញក្មួយក្មួយបងប្អូនសំដែងល្អអត់ខ្ចោះបាទបាទសម្ដែងល្អតាំងពីពួកគាត់សម្ដែងល្អមកបងនេះបាល់ហើយហ្នឹងអូយរៀមច្បងតំរែងទឹកលូកឲ្យវិញនិយាយលេងទេហើយកម្មវិធីចៅលោកតានេះក៏ប្លែកចៅលោកតាគឺល្អបាទហើយប្លែកទី1បងប្អូនបដោះបងប្អូនឲ្យមានការងារធ្វើសុចរិតទី2នាំសិល្បករចាស់ចាស់ដោយពួកបងបានលុយខ្លះផងបាទបាទនឹងហើយទី3នេះគឺថាកម្មវិធីផ្លែកថ្មីសបាយរីករាយហើយគឺចាក់ត្រូវម៉ោងដែលបងប្អូនយើងទស្សនាបងចា៎យកខានអូនអ៊ីតវិញបាទចាអរគុណកម្មវិធីនេះគឺសបាយហើយផ្លែករំហ្មងអូសាអូនអ៊ីតទៀតចាថ្ងៃនេះមានអារម្មណ៍មិនដែរបានសំដែងមួយនឹងពួកម៉ាក់ចានិយាយទៅថ្ងៃនេះគឺថាលោកតាដាក់មកប្លង់នេះមកទីលុយលែងចឹងអញហ្នឹងចាមិញនឹងតែសាច់ដល់ណាអត់ដែរបានលេងសំដែងប៉ះគ្នាធ្វើជាម៉ែកូនចឹងហ្នឹងប៉ុន្តែថ្ងៃនេះដាច់សាច់ទៀតកូនណាទៅទៅវិញអត់ទេចុះអរគុណអរគុណចាចាអរគុណទៅដល់ក្រុមកំពឡាញ់ចាលោកតាចាហើយសុំតំណាងម្នាក់មកចាបងក្រាន់ចាបាទមានអារម្មណ៍យ៉ាងណាអារម្មណ៍យ៉ាងណាដែរចាបានសម្ដែងជាមួយនេះរៀបច្បងចាសบายចិត្តបានបងបងគាត់មកចូលរួមតំណាងជាមួយព្រោះធម្មតាបើយើងមិនមានចាស់ទុំគាត់ណែនាំខ្លះខ្ញុំអត់មានត្រកចេញទេបាទដូចជាបញ្ចប់រឿងអញ្ចឹងបើយើងដាក់ក្មេងៗគាត់គាត់បញ្ចប់រឿងគាត់អត់ស្អាតចេះនិយាយទេអញ្ចឹងយើងដាក់ដូចជាមងបូមគាត់បញ្ចប់រឿងអញ្ចឹងវាស្រួលវាធ្វើឲ្យរឿងនោះវាចប់ដោយរលូនចប់ដោយតែបើមិនអញ្ចឹងទេថ្ងៃពេញហ្នឹងអត់ចប់ទេប្រហែលហ្នឹងអញ្ចឹងបើសិនចប់បូម
តែគាត់មិននៅមានតួគាត់ចាស់ចាស់តារាគាត់ចាស់ចាស់ចាំគាត់ដាក់មកយើងដាក់គាត់សម្ដែងមកយើងទៀតចាគឺមិនខ្វះទេចាគឺនៅច្រើនទៀតចាសម្រាប់រៀមច្បងរបស់យើងចានៅវិលៀមនេះផងដែរចាដែលពីកម្មវិធីរបស់យើងក៏ឈានជើងចូលដល់ទីបញ្ចប់ផងដែរចាប៉ុន្តែអត់ចង់ជំរាបលាពីបងប្អូនទេប៉ុន្តែធ្វើមិនដោយសារតែកម្មវិធីរបស់យើងមានពេលកំណត់1ម៉ោងពេញតែម្ដងពីម៉ោង12ដល់ម៉ោង1រសៀលចាហើយបងប្អូនអាចទស្សនាបានជារៀងរាល់ថ្ងៃសៅរ៍ហើយក៏មានការចាក់ផ្សាយឡើងវិញផងដែររៀងរាល់ថ្ងៃសៅរ៍ដដែលវេលាម៉ោង9ដល់ម៉ោង10យប់ផងដែរចាហើយសូមកុំភ្លេចណាអាចទស្សនាបាននៅលើកញ្ចក់ទូរស័ព្ទដៃឬមួយក៏ iPad បានគឺអាចបងប្អូនអាចចូលទៅក្នុង page Nine Color Production ក៏ដូចជា TV5 ផងដែរគឺមានការផ្សាយនៅលើ page ផងដែរចាបាទអកូនតោតេសកជនបាទគឺថាមួយសប្តាហ៍ថ្មីនេះត្រូវបានបញ្ចប់ទៀតទៅហើយមិនចង់ឃ្លាតឆ្ងាយសោះបាទតែធ្វើម៉េចមកទៅពេលវេលាឃ្លាតឆ្ងាយទៅលេងពុកវិញហ្នឹងទៅទៅទៀតទៅដល់ដែរហើយអរគុណទៅដល់តារាកិត្តិយសនិងក្រុមកំ pl ាយចាស់លោកតាដែលបានញ៉ាំងកម្មវិធីរបស់យើងឲ្យកាន់តែសប្បាយរីករាយតែម្ដងបាទរយៈពេលវេលា1ម៉ោងពេញនៅក្នុងកម្មវិធីរបស់យើងសប្តាហ៍ក្រោយយើងសន្យាថាមកជួបលោកអ្នកតាមពេលវេលានិងម៉ោងកំណត់ក្រោយនេះយើងខ្ញុំទាំងអស់គ្នារួមជួបនៅកម្មវិធីសូមអរគុណសូមគោរពលា Yeah.